Telescope ដូចខ្ញុំជំរាបបងមិញ Sergio យើងមានដល់ 4K ប៉ុន្តែ Hizero ពុក4 mm យើងមានត្រឹម HD ទេហ្នឹងអញ្ចឹង telescope វាមកយើងមាន working element នេះគេហៅ working element សម្រាប់យើងច្បាច់តមកយើងមាន inner sheet inner sheet ហ្នឹងគឺមានប្រឡោះទឹក irrigate មកប្រឡោះនេះតមកយើងមាន obturator បដូលតមកយើងមាន outer sheet តមកយើងមានអង្គហើយបងបងហៅអង្គហ្នឹងហើយអង្គនេះបើយើងហៅឈ្មោះគឺ loop loop ហើយអង្គខ្ញុំដាក់មកមានមួយទៀត ball ball ហ្នឹងអាចុងវាហ្នឹងមូលសម្រាប់យើង hemostat សម្អាតបាទនេះ ball អីចឹងទៅនេះបាទហើយមាន needle ទៀតអញ្ចឹងទូទៅសម្រាប់យើងធ្វើ resection យើងកោសយើងប្រើ loop បាទនេះ needle OK អញ្ចឹងដើម្បីផ្គុំហើយនេះខ្សែរបស់វាដើម្បីផ្គុំទី1បងយក working element ហើយមកយក telescope មក telescope យើងដោះចេញយើងមួលវាបន្តិចបងដាក់ telescope ចូល OK បងអាឡាញសូននេះចំពីលើចូលទេបងបើបងអត់អាឡាញចំទេចូលទេមួយទៀតបើបងអានេះទីនៅទីតាំងនេះក៏បងមកញត់ចូលដូចគ្នាអញ្ចឹងមិនសួរថាបងឃើញសូននៅលើហើយបងដាក់ telescope ទីតាំងឡើងលើអញ្ចឹងហើយបងកាច់ឡប់មកវិញអញ្ចឹងជាប់ហើយ OK តបមកនេះគឺ telescope យើងមិញបងប្រើធ្លាប់ប្រើធំហីបងធ្លាប់ប្រើអាស្តង់ដាធំណាគឺអាជប់ខ្ញុំបង្ហាញបងខ្លាចបងបងឃើញ working element នេះអត់មានអាដែកបន្តទេបោះបងអាចារ្យធំមាន មានដៃបន្ត ដោយសារតែវា mini អញ្ចឹងដាក់ដែកនេះទៀតវាអត់អាចទូចបានទេអញ្ចឹងមកគេកាត់ដែកនឹងចោលណា mini អត់មានទេស្តង់ដាមានដែកមកចេះអញ្ចឹងយើងតម្រូវដាក់ telescope មុន ឡប់ telescope ដាក់ ហើយបានយើងដាក់អង្គអង្គយើងចង់ប្រើអង្គមួយណាអង្គ resection យើងដាក់ loop អញ្ចឹង loop យើងដាក់មកយើងរុញចូលរុញចូលបងមើលក្នុងនេះមានរុន make sure ថាបងអាឡាញអាគោលរបស់ loop ហ្នឹងឲ្យចំរុនហ្នឹងហើយបងរុញមកត្រង់ឃើញវាចេញមកក្រៅនេះហើយបងរុញឲ្យចូលដល់រុននេះទៀតហើយវាលឺលឺសលេងក្លឹកឡក់ឃើញទេពេលចង់ដោះចេញវិញយើងច្បាច់ចុចកន្លែងនេះបើអត់ចុចទេទាញអត់ទៅទេចេញទីទៀតខ្ញុំនឹងបង្ហាញឥឡូវយើងគុំហើយយើងដាក់វាម្ដុំតមកយើងគុំ outer sheet ជាមួយនឹង inner sheet អញ្ចឹង inner sheet យើងដាក់ចូល OK តមកបងមើលនេះមានសញ្ញាព្រួញខ្មៅអានេះក៏មានសញ្ញាព្រួញខ្មៅតែចំនេះទៅហើយបងព្រួញចូលទៅហ្នឹងគេហៅ quick lock ពេលបងចង់ដកបងគ្រាន់តែប្រេះអាកន្លែងខៀវនេះបងទាញមកពេលដាក់ចូលបងរុញតែម្ដងខ្ញុំគុំហើយអានេះគឺ obturator បដូលបងដាក់ចូលដែរបងអាឡាញដូចគ្នាខ្មៅមួយនេះអាឆ្នុចហ្នឹងអាចំគ្នាបងរុញនេះគឺគុំបានសម្រាប់អញ្ចឹងធម្មតា Hizero គឺត្រូវការពីរ part ហ្នឹង technique គ្រូពេទ្យគ្រូពេទ្យខ្លះគាត់ចូលចិត្តគុំសម្រាប់100%គឺគាត់អត់ប្រើ obturator នេះទេគាត់អត់ប្រើទេគាត់គុំតែម្ដងហើយគាត់ insert ចូលទៅក្នុង uterus uterus តែយកតែម្ដងប៉ុន្តែ procedure ហ្នឹងវាអាច traumatic ខ្លះបាទអាច traumatic ហើយអាស្រ័យលើបទពិសោធន៍គ្រូពេទ្យអាស្រ័យលើ technique គ្រូពេទ្យគ្រូពេទ្យនៅអឺរ៉ុបពីច្រើនចឹងប៉ុន្តែគ្រូពេទ្យមួយចំនួនគាត់ថាធ្វើ technique របៀបហ្នឹង traumatic ទី1ទី2ធ្ងន់អញ្ចឹងពេល insert វាពិបាក control អញ្ចឹងគាត់អត់ធ្វើអញ្ចឹងទេគាត់ប្រើ technique គឺពីរ part ដូចមិញអញ្ចឹងគាត់គុំអញ្ចឹងគាត់ insert blank ទៅមុនមានន័យថាម៉េចគាត់ insert ចូល ureter ដោយអត់មានកាមេរ៉ាមើលអីទេគាត់ប្រើអារម្មណ៍ feeling របស់គាត់ប៉ុន្តែអ្វីដែលអ្នកជំងឺទទួលបានអត់សូវ traumatic ទេព្រោះមានបដូលនេះហ្នឹងហើយប៉ុន្តែគាត់អត់មើលអីឃើញទេ blank technique ណាគ្រូពេទ្យដែលមិញហ្នឹងគាត់ធ្វើ technique នេះគាត់មើលបានព្រោះគាត់មានកាមេរ៉ាមើលហើយអញ្ចឹងអាស្រ័យលើបទពិសោធន៍ខ្ញុំអត់មាន recommend ទេ អត់ចេះដៅ គេអញ្ចឹងអាហ្នឹងអត់ទេអាស្រ័យលើគ្រូពេទ្យណាបង OK អញ្ចឹងគាត់ចង់ធ្វើអញ្ចឹងក៏បានគាត់ចង់ធ្វើអញ្ចឹងក៏បាន។ គាត់គុំចេះគាត់យកកាមេរ៉ា head របស់យើងយកមកដាក់មកគាត់ចុះ light guide គាត់បើកកឡោនទៅគាត់មើលឃើញរូបហើយគាត់ insert ទៅគាត់មើលឃើញ ចូលតាំងពី ណា វាំង អញ្ចឹងគាត់អាច observe តាំងពីចូលទៅមក ចា ប៉ុន្តែគាត់វាត្រង់ទីបន្តិចតួច អី មកអានេះអាចបាក់ ធ្វើអញ្ចឹង អាចប៉ុន្តែបើគ្រាន់តែចូលទៅក្នុងខ្លួនឯងជំងឺអត់បាក់អីបាក់ហ្នឹងគឺនៅក្រៅឯងប៉ះអីឬក៏ធ្លាក់អីអត់បាក់បើក្នុងខ្លួនមិនងាយធ្វើអាហ្នឹងបាក់ហើយ ចូលទៅតាមបា organ យើងអត់មាំដល់ហ្នឹងហើយមួយទៀតខ្លាចតែគ្រូពេទ្យផាំងកាច់ខ្លាំងខ្លាំងទេ កខាងមកតលេមករត់ទៅស្គប់យើងមើលឡើងកោឃើញអត់ OK ខាងនេះ នេះគឺខ្សែ ហេតុអី ចុះកាត់ដល់កាត់ឡើង អូចូលកលអត់ចង់ហ៎ ខ្សែ bipolar នេះ នេះគឺខាងដែលយើងដោតនៅ working element ចឹងពេលពុំឲ្យគ្រូពេទ្យទៅកាន់ចេះបងគ្រូពេទ្យដឹងហើយណា ចាចា របៀបកាន់អញ្ចឹងមកទីមួយការពារបងជា safety មួយជាន់ទៀតដែរទោះបីយើងពាក់កង់ក៏ដោយជួនកាលវាអាចមាន leakage current អីមួយចំនួនប៉ុន្តែបើប្រើមួយ system នេះខ្ញុំធានាថាអត់មាន leakage current ទេ អត់ឆក់ ហើយសារអីបងហើយសារអីសាប់ relay យើងមាន isolation transformer អញ្ចឹងគឺស្មើនឹងអានេះអត់មានជាប់ទៅដីណាទាំងអស់ហ្នឹងហើយតែ make sure ជើងបង isolate មក ជើងខ្សែ អញ្ចឹងដល់ពេលដោតមានពីរខ្សែបងដោតមកនេះគឺខ្សែ active អញ្ចឹងបងដោតមកនេះOK ខ្ញុំភ្លេចប្រាប់ working element នេះ special ទៀតគេហៅថា hybrid ដូចឡានហ្នឹងអញ្ចឹងបងចង់ប្រើ monopolar ក៏បានដែរអញ្ចឹង monopolar បងដោតតាអានេះមកហើយបងយកដូចនេះទៀតដោតខាង monopolar បងធ្វើ resection បានដូចគ្នាប៉ុន្តែបងដូរទឹកលែងប្រើទឹកសេរ៉ូមប្រៃហើយបងប្រើទឹក glycine អាហ្នឹង technique ពីមុន នេះក៏កលលើ បាទ ហ្នឹងថ្លៃ ហ្នឹងគឺខ្ញុំ start ដំបូងមួយលោកគ្រូគឺកាលហ្នឹង technique នៅ monopolar ឡើយឆ្នាំ2012ហើយបានដូរមក bipolar ហ្នឹងហើយអានេះគ្រូពេទ្យអ៊ុយរ៉ូយើងមកដល់បច្ចុប្បន្ននៅធ្វើ technique ហ្នឹង technique monopolar តាម clinic ហើយជាគ្រោះថ្នាក់ដល់អ្នកជំងឺបងបងមានបងប្អូនត្រូវកោស prostate ប្រយ័ត្នណាយើងធ្វើការនៅ field ពេទ្យដែរខ្ញុំប្រាប់បងឲ្យដឹងតាម clinic មួយចំនួនគ្រូពេទ្យយើងគាត់នៅប្រើ monopolar កោស prostate ដូចគ្នាអញ្ចឹង working element នេះដូចគ្នាក៏ដោតភ្លើងមួយក៏ដោតទឹកខាង monopolar ហើយទឹកដែលធ្វើមួយ procedure monopolar គឺប្រើទឹក glycine ដែលទឹក glycine នឹងរកលែងបានហើយឥឡូវនេះគាត់យកទឹក D សែងមកប្រើទៀតអញ្ចឹងហត់តែគ្រោះថ្នាក់ដល់អ្នកជំងឺបងដឹងហើយណា absorption របស់ទឹកចូលក្នុងខ្លួនអ្នកជំងឺហើយ monopolar បងដឹងហើយចរន្តវារត់បោកនៅចុងក្បាត់នេះបោកហើយវានឹងរហូតដល់ម៉ាស់អញ្ចឹងបងមើលពេលធ្វើ procedure យើងបាត់ម៉ាស់នៅនេះ ហើយយើងកោស prostate នឹងនេះអញ្ចឹងចរន្តទៅរត់ពីកន្លែងហ្នឹងមករកម៉ាស់នេះអញ្ចឹងចរន្តភ្លើងរត់កាត់អីខ្លះមកឃើញទេអញ្ចឹងអាហ្វាញ់អីខ្លះដែលនៅក្បែរហ្នឹងហ្នឹងហើយ កុំតា ហ្នឹងហើយហើយគប់សំនឹងអាទឹកដែលគាត់ irrigate ហ្នឹងគឺទឹកដេសែងឥឡូវហ្នឹងគាត់ប្រើទឹកដេសែងទៀតហើយគាត់ព្យាបាលអ្នកជំងឺនៅ clinic ធំធំដូចលោកគ្រូហាញគ្រូណារិតអីគាត់ប្រើ technique bipolar ហ្នឹងហើយអញ្ចឹង bipolar វាសុវត្ថិភាពមិនគឺយើងមានខ្សែពីរអញ្ចឹងដោតពីរខ្សែនេះ ចរន្តភ្លើងរត់មកខាងនេះបោកឆ្លងមកខាងនេះដកហើយទឹកដែលយើង irrigate ចូលគឺទឹកសេរ៉ូមប្រៃអញ្ចឹងកម្រិត absorption អត់សូវ affect ដល់អ្នកជំងឺទេអញ្ចឹង safe ឲ្យអ្នកជំងឺហើយមួយទៀតរបៀបក្នុងការកាត់ដោយសារតែយើងប្រើទឹកសេរ៉ូមប្រៃ circulate មកយើងបង្ហូរទឹកសេរ៉ូមប្រៃចូលមកពេលដែលយើង active លើ pedal probe នេះចាប់ផ្ដើមមានភ្លើងមានភ្លើងយើងមិនមែនយក probe នឹងទៅកាត់ទេតាមពិតហ៎ អត់យកអាដែកហ្នឹងទៅប៉ះមួយសាច់ចេះទេគឺភ្លើងហ្នឹងនឹងទៅដុតអាទឹកសេរ៉ូមប្រៃដែលនៅក្បែរហ្នឹងក្លាយជា plasma បងដែរឃើញធ្នូដូចធ្នូអន្តនូអញ្ចឹងណាធ្នូនៅជុំវិញផ្លែក្បាត់ហ្នឹងអាហ្នឹងគេហៅ plasma អញ្ចឹងអ្វីដែលយកមកប៉ះមួយសាច់ឲ្យដាច់ហ្នឹងគឺអា plasma ហ្នឹងទេមិនមែនដែកនេះទេ plasma តែក្តៅ យេដែលក្តៅនោះទេប៉ុន្តែបើ monopolar គឺយកដែកហ្នឹងមកកោសតែម្ដង ចាំបានគេលោកឈាម យេ អញ្ចឹងវាខុសគ្នាកន្លែងហ្នឹងអញ្ចឹងយើងត្រូវថ្លឹងថ្លែងហើយបើមានបងប្អូនឈឺបងសួរទៅ លីអីនេះអីហ្នឹងតែហ្វរ៉ាស ចូលមួយនេះដើមនៅណាឃើញព្រោះ នេះដើមនេះបងអញ្ចឹងខ្ញុំប្រាប់ 3 4 OK អញ្ចឹងនេះគឺការគុំខ្ញុំហើយហើយបើក generator ឲ្យដល់4 បើក generator ហើយដូចខ្ញុំប្រាប់អញ្ចឹងគឺអា special ហ្នឹងដល់លេខ4ទៅហ្នឹងហើយអាហ្នឹងហើយនឹងអា ligasure ដល់លេខ4ទៅបើបាយក្លាក៏ណាលេខ3ណាបងចាំប៉ុណ្្នឹងបានហើយ។ Monopolar ចាំតោកណាដល់ទៅ ម៉ាស៊ីនយើងហ្នឹងវាដាក់ saline saline ហ្នឹងសម្រាប់កោប្រូស្តាឯង Olympus អូ Olympus ហ្នឹងគាត់ design គាត់មានរន្ធមួយមូលរន្ធហ្នឹងរបស់ខ្ញុំនេះយកទៅដោតអត់កើតគ្នាអត់ត្រូវគ្នាគឺដោតបានតែ Olympus ឯងគាត់ធ្វើ system ហ្នឹងគឺ block គាត់តែប្រើរបស់គាត់បានដែរទីយករបស់ខ្ញុំនេះទៅដោតអាផលដៃបន្លារបស់គាត់ហ្នឹងណាគាត់ធ្វើ resection អត់បានហ្នឹងណា OK អញ្ចឹងឥឡូវខ្ញុំដើរមកលេខ4 ម៉ែបាំងបាត់ Yeah. ម៉ែ ចឹងនេះបងគ្រាន់តែចុច OK មកវាដាក់ថា bipolar resection OK ទៅបាន បាទអញ្ចឹងខ្ញុំអាចធ្វើបានហើយអញ្ចឹងខ្ញុំសុំទឹក saline អត់មានអីពុះទៀត មានទឹកសរោមទេទឹកសរោម មួយទេហើយមាន saline អា saline ហ្នឹងយើងប្រើ បាទ ឆៃមកអានេះខុសគ្នាទៅយើងបើប្រាំងគេហៅ reductor យើងហៅ reductor ពូធ្លាហ្នឹង បង practice ហ្មងហើយ ចា បង practice ហើយ អត់អីធ្វើបងចង់ថតចង់ថតហ្នឹងហើយ ខ្ញុំ អាហ្នឹងខ្ញុំឃើញគេធ្វើនៅស្រុកប្រាំងតាំងពីខ្ញុំមកដូចលើសពី10ឆ្នាំហើយ ខ្ញុំ ហើយយើងតែមាន បងដឹងខ្ញុំមកបានមកប៉ុណ្នេះខ្ញុំធ្វើការនៅ field ហ្នឹង5 10ឆ្នាំ ចា ហើយខ្ញុំធ្វើតែផ្នែក surgery ហ្នឹងមកហើយធ្វើតែ uro laparo ហើយនិង gyneco ហ្នឹងមក មើលខ្ញុំទៅស្រុកប្រាំងគេធ្វើអាហ្នឹងតាំងពី2012ហ៎បង ដូចគ្នាបង ចា2012ហើយឥឡូវយើង2025 បាទអង់គ្លេស resection មកសុំណាគេម្នាក់ជួយទប់តិចបាន ណាគេនោះ អត់ទេបងយក instrument នោះគឺយកវែងដឹងហើយបងកាន់ instrument ទប់ អត់ពីក្បាល អត់អីទេបាញ់ទេបងទប់ឲ្យតែហ្នឹង OK OK ខ្ញុំធ្វើឲ្យដូចជាក់ស្ដែងហ្មងបានសិន បងចាប់ដៃតគ្នា បើចាប់ដៃតវា ចាប់យ៉ា សុំតែ នេះដាក់ចូលក្នុងនេះ ប្រអប់សោទ្រុងវា ទ្រូ មិនប្រអប់ទេទ្រុង វាឆ្ងល់វាកប់លើនេះគាត់នេះ អត់ទេបងខ្ញុំមានប្រអប់ ប្រអប់ដៃគេដូច មើលរបៀបស្បកាមេរ៉ា 30 មកគាត់ថាអីគេ 4K OK ไหนណា នេះពួកអ៊ីរៀន ខ្ញុំបងកាន់ឲ្យខ្ញុំ ចាឆោចឹង ហ្នឹង អញ្ចឹងបងឃើញរួចរាល់បាយមកគឺវាតម្រូវឲ្យយើងចូលឈ្មោះចុះអីបងចង់ចុះបានបងអត់បានឥឡូវខ្ញុំអត់ចង់ ចាបាទ ខ្ញុំអញ្ចឹងខ្ញុំក៏ចុច start ដោយសារវា select ចំហ្នឹង ចា អញ្ចឹងខ្ញុំចុច OK លើនេះក៏បានខ្ញុំចុច enter លើនេះក៏បានតែខ្ញុំចុចមក start procedure អញ្ចឹងតម្រូវឲ្យ white balance automatic វាតម្រូវឲ្យយើងធ្វើ white balance អញ្ចឹងដើម្បី white balance ឧបករណ៍ខ្ញុំត្រូវតែដូរ ត្រូវម្នាក់នេះ តបជាដាក់នេះវិញ white balance បន្តិចទៅ គឺយី ត ពូ អានេះនេះ អូខ្ញុំចេះខ្ញុំយ៉ាង ខ្ញុំសុំ white balance មួយ អាយ៉ា ចេញឡើងវាយទៅ ជំនាញម្នាក់របស់វា អញ្ចឹងមកឃើញនេះព្រាលព្រាលមិនសួរតាមបង white balance បងស្រី focus ឲ្យស្អាតដែរបានរូបបងអាចបានស្អាត ចូលនេះចូលនេះ តែបងអត់ស្រី focus ស្អាតបងធ្វើ white balance តាមនោះវាទៅតាមនោះដែរ ចូលមួយហ្នឹងឡង OK ទៅប៉ុណ្្នឹងចុះហេ ធ្វើសាំទៅ ធ្វើមុនហ្នឹងធ្វើមុន ធ្វើមុន យើងបានធ្វើយើងបាន ខ្ញុំមកឃើញយើងមើល ចា នេះប្រវត្តិយើង ដូចប្រូស្តាណា នេះខ្ញុំកាត់បងមើលអូខេក្បាត់ដូរមក plasma ហ៎បងមិនសួរមុនបងកាត់ណាបងជាតិគ្រូពេទ្យសំខាន់ឡើយហ្នឹងណាពេលខ្លះគាត់យកក្បាត់ទៅដាក់ដល់សាច់បាត់ចេះអញ្ចឹងកុំអាចយកដាក់ប៉ះសាច់បងដាក់នៅក្រៅសិនដើម្បីឲ្យវាចេញភ្នំសិន ពេញមូលហ្នឹង ហើយបានចាប់ដល់កោ ហេនេះកាត់ហេម៉ូស្តាហេម៉ូស្តាដើរដោយសារអីបងដឹងអត់អត់ដឹង មកដល់ គឺស្អីម៉ូហ្នឹងឯង ហេម៉ូស្តាដើរដោយសារអានេះវាមិនមែន tissue មកឯងហើយទឹកដែលយើងប្រើទឹកសេឡានគឺអត់ចម្លងចរន្តអគ្គិសនីអញ្ចឹងភ្លើងវាអត់រត់ឆ្លងពីបូកមកដល់កាវអញ្ចឹងអត់ចេញអីទេហ្នឹងហើយយ៉ាងតេះហើយអត់ដើរហើយមួយទៀតយ៉ាងតេះអត់ដាក់ទឹកស្រោមប្រៃក៏អត់ដើរដែរហ្នឹងហើយកាលខ្ញុំមកតឡាចនឹងដំបងបងហេងសវណ្ណាខាងអ៊ុយរ៉ូគាត់ចេះតែអត់ដើរមិនសិនគាត់ថាអីហើយថាបងប្រើទឹកអីទឹកត្រូវអស់ហើយខ្ញុំជិះតាំងពីណានៃមកដល់អត់ប្រើស្រោមប្រៃចេះដូរទឹកស្រោមប្រៃដើររយតែជួបអស់ហើយបត់សោ សិនមួយជឿពេលអស្តាហើយពេលអស្តាមិនអត់ពេលអស្តាវាអត់លុប ព្រោះវាអត់មានចរន្តឆ្លងពីបូកទៅដល់កើតទេ វាមាន ពេល សាច់វា វាបានតែកោហើយតែពេលវាជា ពេលមួយសាច់អ្នកជំងឺបាន បានតែនេះមិនសាច់ទេ តែសាច់នេះផ្លែប៉ោ ឆ្លង បបាត់ឈាម ហ្នឹងហើយ រៀនកន្លែង។